្មានពុនលឺអ្វីមានរស្មីស្មើព្រះធម៌ឡើយពុនលឺភ្លើងទៀនមានរស្មីពុនលឺរាត្រីព្រះចន្ទ្រាពុនលឺព្រះធម៌សសោភាភ្លឺលឹះចន្ទ្រានិងសូរកាមព្រះពុទ្ធឧត្តមលោកសំដែងឥតមានคล้ายคล้ายព្រះទ្រង់ញាណអវាទព្រះអង្គមិនបំពេញសម្រាប់ជាយានក្នុងលោកីចម្ពូទ្វីបជើងមានវាសនាបានស្ដាប់ធម៌អាព្រះចិនស្រីព្រះអង្គខំសាងគ្រប់បារមីទុកជាទ្រឹស្ដីប្រដៅសត្វសត្វណាមានឧបនិស័យខ្ពស់តែងមានកិត្តិយសក្រាបប្រតិបត្តិធ្វើតាមអវាទអង្គអរហត្តមិនអើរសត្វបាត់មួយឃ្លាពន្លឺព្រះធម៌ល្អវិសេសភ្លឺថ្លាចាំងចែងពេញភារានាំសត្វឲ្យខ្ចាត់ពីអវិជ្ជាឲ្យឃ្លាតវេទនាគឺបាបកម្មរូបកាយមនុស្សយើងដែលកើតមកគឺជាចម្រោកគ្រឿងប្រស្រាំព្រះធម៌ប្រដៅទុកមើលឆ្នាំឲ្យសាងកុសលកម្មកុសលធម៌ចង់ឲ្យជីវិតរួចផុតទុកព្រះចិនស្រីផ្ដាំទុកបន្តសត្វណាសាងបុណ្យជួបធម៌សជួបព្រះពុទ្ធព្រះធម៌ល្អគ្មានពីរសត្វណាដើរតាមពុទ្ធោវាទសត្វនោះពុតឃ្លៀតនរុគំភីសត្វណាអន្តពាលក្រោកញោមញីទ្វានរុគំភីបើករងចាំឱសត្វលោកអើយគួកំភ្លេចភាវនាជានិច្ចព្រះពុទ្ធផ្ដាំបើចង់រួចផុតរណ្ដៅកម្មរក្សាសិល5សិល8បានកើតជាមនុស្សមានលៀបខ្ពស់ខំសាងកេរ្តិ៍ឈ្មោះឲ្យបានល្បីកុំឲ្យវង្វេងលបែងស្រាស្រីភូមិនរុលោកីកុំចង់បៀតបើយើងធ្វើបុណ្យសាងកម្មល្អសង្វាតធម៌សកុំរវិតអបាយភូមិអបាយមុខមិនមកជ្រៀតមិនហ៊ានមកបៀតរូបយើងឡើយឱសត្វលោកអើយចូលខំស្ដាប់ត្រូវខំត្រង់ត្រាប់កុំប្រងើយព្រះធម៌ចូលមកដល់ផ្ទះហើយអ្នកកុំកន្តើយផ្ទៀងសោតតារាល់ពេលយប់ថ្ងៃត្រូវខំប្រឹងកុំនៅចិញ្ចឹងល្ងងដល់ណាគ្មានពន្លឺអ្វីភ្លឺស្មៅវិចាព្រះពុទ្ធទេសនាចាផ្ដាំទុកថាកុំឲ្យសត្វលោកប្រមាទត្រូវខំសង្វាតស្វែងធម៌សុខទៀបបរិនិព្វានលោកផ្ដាំទុកដល់គ្រប់ភូមិស្រុកគ្រប់រូបកាយពុទ្ធបរិស័ទអើយកុំបំភ្លេចបណ្ដាំសារពេចកុំចិនណាយកុំភ្លេចកុំភ្លើនកុំសប្បាយប្រយ័ត្នធ្លាក់កាយក្នុងអវិជ្ជា